Thank you.
ើយកែមដែរវាដល់ចូលចូលទីរបស់ទៅដល់ជើងចូលខាងឡានហ្នឹងវាទៅវាពេញសាច់ស្អាតល្អពេញសាច់ជើងវាមានដល់ដៃហើយបើកន្លែងចេះចេះអីហ្នឹងយើងប្រើកម្រិតវាត្រូវហើយតែកន្លែងនេះគឺកម្រិតវារៀងបាក់ទីខ្លួនយូរកែមនេះវាទូដាក់កូនប្រឹងដាក់តាមមកដំបងដើម្បី
យើងមើលថាយើងមានតួនាទីប៉ុណ្ណាឬក៏កន្លែងយើងត្រូវមានទំហំប៉ុណ្ណាអញ្ចឹងណាហើយមានមួយទៀតគឺវិញ្ញាណចំណាគឺចោចោដើម្បីវាកែពេលយើងធ្វើការងារឆ្នាំកាយវិទ្យាដូចកែទីទីចេះបើសិនយើងមានដៃឬក៏យើងមានកម្រិតនេះគឺវាអត់បានស្អាតប៉ុណ្ណេះទេវាបានស្អាតមិនពេញផាច់ចឹងទេអញ្ចឹងហើយយើងប្រើនេះយើងយកចោចោໄວ້អានេះទៅយើងមានទុនចូលប្រមាណចូលស្ដេចជើងនេះសិតតែយើងប្រើបានយកមកឆាបវារៀងស្ដើងចេះមកអញ្ចឹងពេលយើងបៀតទៅដូចយកតាំងពីខ្ញុំចាប់ដើមវីដេអូមិញគឺរបៀបបៀតគឺអញ្ចឹងខ្ញុំបានបង្ហាញហើយហ្នឹងហើយអរគុណពុកម៉ែបងប្អូនចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណមានព្រះ